បាទនេះគឺជាគោខ្មែរដែលកំពុងតែស៊ីស្មៅបាទម្ចាស់វាកំពុងចងឲ្យស៊ីស្មៅហើយមានគោនៅខាងក្រោយមួយពណ៌សអានេះអាខ្នោតអូនៅខាងក្រោយមានវាឃើញទេបាទអរគុណសម្រាប់ដែលបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅរូបគោដែលកំពុងតែស៊ីស្មៅនៅតំបន់ភូមិជាប់អោបាទសូមបងប្អូនបានចុច like ហើយជួយ share សម្រាប់គាំទ្រនៅវីដេអូដែលខ្ញុំបានបង្ហោះសម្រាប់បងប្អូនមើលហើយសូមជួយ share គ្នាហើយថាគោនេះគោខ្មែររបៀបចាំតាមគ្រួសារបាទគាត់ចងនៅតាមដបងតាមកន្លែងដែលមានស្មៅសម្រាប់ឲ្យវាស៊ីបាទហើយនេះគឺជារូបភាពគោមួយច្បាស់ល្អមើលអាចនិយាយឃើញគោផ្សេងៗទៀត